ដឹងល្ងង់បានឆ្លាតផ្លាត់ផ្លាតកែខៃកាត់ទុករឿងអ្វីក៏បីដឹងហេតុពេលទុកទោមនុស្សចតុះជាប្រែតតណ្ហាមិនឆ្អែតជាហេតុនៃទុកមិនមានអ្នកណាឬអ្វីណាកន្លែងណាមកបង្កប់ឬបណ្ដាលឲ្យយើងកាត់ទុកឬបានសោកក្រៅអំពីខ្លួនយើងនោះឡើយរឿងតែមួយល្ងង់គិតបានទុកឆ្លាតគិតបានសោកទុករសាយព្រោះណាយគិតក្នុងរឿងនឹងទុកសូនឈឹងព្រោះសម្លឹងព្រះនិព្វានគិតឃើញត្រូវដើរតាមផ្លូវព្រះទ្រង់ញៀនឡើងព្រហ្មញៀនមានជ័យជោគផុតលោកាពេលវេលាមិនធ្លាប់ដែលធ្វើឲ្យខូចមនុស្សណានោះឡើយមានតែមនុស្សនឹងហើយដែលតែងតែធ្វើឲ្យខូចពេលវេលាវិធីសាស្ត្រនៃសេចក្តីសុខគឺធ្វើការងារដែលខ្លួនឯងពេញចិត្តដែលជាអនិវច្ចសុខសុខក្នុងការងារប្រសាទុវិធីសាស្ត្រនៃសេចក្តីសម្រេចគឺពេញចិត្តក្នុងការងារដែលខ្លួនឯងធ្វើប្រកបដោយកុសលឆន្ទៈដ៏ជាទីពេញចិត្តក្នុងការងារជាបុណ្យកុសលអាត្មាកើតមកដើម្បីធ្វើកិច្ចរបស់អាត្មាភាពបំពេញតួនាទីដោយខ្លួនឯងគឺជួយខ្លួនឯងអាត្មាភាពមិនទៅជំពាក់វឹកវិននឹងជីវិតនៃអ្នកដទៃឡើយនាំតែរវល់ខ្វល់ហត់នឿយខាតពេលខូចប្រយោជន៍អាត្មានិមន្តដង្ហែព្រះសម្មាសម្ពុទ្ធជាអម្ចាស់តាមស្នាមព្រះយុគលបាទរបស់ព្រះអង្គដោយសប្បាយរីករាយបំផុត